អញ្ជើញឡើងទៅសុំពិន្ទុពីលោកគ្រូភ្លេងផ្នែកបុរាណក៏ដូចជាលោកគ្រូភ្លេងផ្នែកសម័យដើម្បីបញ្ជាក់ឲ្យច្បាស់ថាតើក្រុមមួយណាជាអ្នកឈ្នះ បាទដល់ពេលដែលយើងត្រូវបន្ទាបខ្លួន ចា បាទ សូមអញ្ជើញ លំអរកាយ ចាសូមអញ្ជើញបងសេវត្ត ជើញចោះ លោកសួរបងហៅបងអត់អីទេ បងប្អូនបងប្អូន ចាបងប្អូនហ្នឹងឯងបើពេញចិត្តខាងបងជួយដាក់បន្ទុកឲ្យបងផងណា បាទ ហ្នឹងឯងបងរាប់ដល់3រាប់ទៅ1 2 3 យើ អរគុណអរគុណចា អូតោះ អរគុណច្រើន តោះយើងទៅខាងនោះ បងជំរាបសួរអ្នកគ្នាបងខ្លះប្អូនខ្លះខាងយើងណាបងរត់ដែរហ្នឹងហើយយើងលេងមួយគ្នារាល់ដងមិនចឹងសូមឲ្យបងពេញចិត្តខាងខ្ញុំនេះមិញណាសូមបងដាក់បន្ទុកឲ្យខ្ញុំផងដោយសក្រិតចុះបងអត់អីទេរាប់ដល់3ណា1 2 3អរគុណច្រើន ចាអរគុណលោកគ្រូចា ចាអរគុណសូមអញ្ជើញមក រៀបសួររៀបសួរលោកគ្រូភ្លេងទាំងអស់បាទលោកគ្រូសាស្ត្រាចារ្យសាស្ត្រាចារ្យភ្លេងលេងហួហួដល់អូយបាត់អីក៏លោកគ្រូចេះដែរបាទអូខ្ញុំភ្លេចទូរស័ព្ទខ្ញុំឈឹងទៅបាទណាទេមកហ៎អាឡូបាទអូកាត់សក់កាយបាទត្រូវការភ្លេងខ្មែរកម្មវិធីតែលោកតាណាអូលេងរួបបាទហ្នឹងហើយយកគាត់ម៉ាន2 3យក3 4ថ្ងៃជាប់គ្នាហ្មងហ៎បាទហ្នឹងហើយចាំមកជួបគាត់លោកគ្រូភ្លេងនេះបាទគ្រូភ្លេងហ្នឹងហើយកម្មវិធីផ្ទះ លោកតា ផ្ទះលោកតាផ្ទះលោកតាបាទ គ្រូតក់លងអ្នកកាន់ភ្លេងហ្នឹង បាទលោកគ្រូ តក់លងតក់លង តក់លងបាទគ្រូតក់លងហ្នឹងហើយហ្នឹងហើយបាទចាំខ្ញុំយកពួកគាត់ទៅលេងកម្មវិធីការហ្នឹងបាទជម្រាបលាយកគាត់មួយអាទិត្យហ្មងហើយបាទអរគុណបាទ បើខុសតក់លងចាំខ្ញុំលាបប្រេង បាទ ឲ្យ ទូរស័ព្ទហ្នឹងអស់ថ្មហើយតា លឺណាបាទ មិញក៏មានឃើញបើកផង យកភ្លេងខ្ញុំមួយអាទិត្យជាប់គ្នាមកនិយាយយករមករដូវកាលហ្នឹងហ្មងតែមានភ្លេងលោកគ្រូមានអាចារ្យជាកាត់សក់ ចូលលក្ខណៈ អញ្ចឹងបើសិនជាពេញចិត្តខ្ញុំសូមជួយខ្ញុំរាប់គ្រប់1 2 3 មកចង្កឹមហើយចង្កឹមហើយតែប៉ុណ្ណេះហើយ អរគុណអរគុណដល់លោកគ្រូភ្លេងអរគុណ ប៉ុណ្ណេះហើយយើងទៅបានចូលហាងចូលអីហើយ ទូរស័ព្ទរោទេបងទូរស័ព្ទរោ បាទជំរាបសួរជំរាបសួរអខាងលោកគ្រូតន្ត្រីសម័យបាទអេសង្ហាគ្រូតន្ត្រីសម័យបាទទេមកទៀតទេបងយ អូទូរស័ព្ទរត់ ឡូ ដែរ អាឡូបង បាទខាងអូខ្ញុំកាត់សក់ការហ្នឹងចាប់ជានកាត់សក់ការអូត្រូវការភ្លេងសម័យលេងល្ងាចទៀតអូភ្លេងសម័យផ្ទះកម្មវិធីផ្ទះលោកតាលេងល្អល្អណាស់បាទប្រហែលភ្លេងបុរាណឲ្យគាត់3000ភ្លេងសម័យឲ្យគាត់5000ហ៎អូខេ5000បាទឥឡូវ5000ដូចគ្នាភ្លេងសម័យក៏5000ភ្លេងបុរាណក៏5000ដុល្លារបាទ បងខ្ញុំអ្នកទេដែរបង បាទអូខេបងត្រូវតាមភ្លេងសម័យឃើញទេបាទតែអញ្ចឹងមានចាប់ជានកាត់សក់ហើយល្ងាចឡើងភ្លេងសម័យក្រុមយើងហ្នឹងហើយអញ្ចឹងបើពេញចិត្តខ្ញុំសូមឲ្យបន្ទុកខ្ញុំសូមខ្ញុំរាប់គ្រប់3ចាប់ដើមលេងណាយើងធ្វើម៉េចកុំឲ្យខ្លាយទៅជាសត្រូវនឹងគ្នាណាហើយជៀសវាងការប្តឹងផ្ដាល់1 2 3 ពលនឹងភ្លេងត្រីពលនឹងភ្លេងឯខ្ញុំអ្នកឯងពលត្រីពលតាបែកមកតាមកបានថាអ៊ឺថាក៏មកត្រីតាចៃលុយគ្មានគិតអរគុណអរគុណអរគុណគ្រូភ្លេងអូយលេងព្រោះម៉េះអូយសូឡូអត់មានបាត់មួយផ្លែតាំងអកតាំងបាសតាំងស្គរបាទព្រោះណាស់បាទ បាទបងឥឡូវនេះសូមចូលរួមអបអរសាទរទាំងពីរក្រុមបានបន្ទុកស្មើគ្នាឥឡូវនេះសូមឲ្យបងបង្ហើបនៅបទចម្រៀងអីមួយទៅដើម្បីឲ្យពួកយើងរួមកម្សាន្តសប្បាយទាំងអស់ ចា គ្នា បាទ ជាអនុស្សាវរីយ៍ អបអរផង បានតើបាទបាទហោះលោកគ្រូភ្លេងបាទជីទុកលេងនឹងបងបាទសាក់បាទអស់រំទាំងអស់គ្នាបាទ បាទ អូ មកជីទូងលេងជីទូងលេងជាមួយនឹងបង ជីទូជីទូ អូនណាយអូនមកជីទូងលេងជីទូងលេងជាមួយនឹងបងមើលនោមដាជួរីក្រហោះគួរឲ្យចង់ចាញ់គេអូនណាយអូនមកជីទូងលេងជីទូងលេងជាមួយនឹងបងអូនណាយអូនមកជីទូងលេងជីទូងលេងជាមួយនឹងបងមើលនោមដាជួរីក្រហោះគួរឲ្យចង់ចាញ់លេមើលវងម៉ាច់ឆាហែលកាប់កានៅក្នុងទឹកថ្លាឆ្វេងត្រកាភ្លេងភ្លឺចាំងចេញចែកគូចាប់លេងកែកំតាបងប្រឹងអុំទូឲ្យត្រីជីតែទើរលេះទៅហើយកល្យានបងប្រឹងអុំទូឲ្យត្រីជីតែទើរលេះទៅហើយកល្យាន តែចង់ចិត្តទ្រាំឲ្យតែបានឲ្យតែបាន ទៅបង ឲ្យតែបាន រៀនបង ឲ្យតែបាន រៀនបង ចាកំពុងតែសបាយផងចប់បាត់ បាទ បាទ ចា ដោយសារពេលវេលាខ្លីឥឡូវសូមអនុញ្ញាតឲ្យតារាកិត្តិយសទាំងពីររូបបាទមុននឹងលាទៅបាទមានពាក្យពេចន៍អីបាទសូមអញ្ជើញ លាទៅ ជួយដល់ ចេញបងចេញ សេរត់តោះសេរត់ខ្ញុំច្រៀងហត់ហើយសេរត់ទៅបាទ ចានឹងខ្ញុំសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍CTN ដែលបានអញ្ជើញនឹងខ្ញុំមកជាកិត្តិយសនៅកម្មវិធីផ្ទះលោកតាចាសូមអរគុណច្រើនសូមជូនពរឲ្យកម្មវិធីនេះរឹតតែមានការគ្រប់គ្រងកាន់តែច្រើន ពូសូមជើញ អរគុណដល់ខ្ញុំបាទក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN ក៏ដូចជាអរគុណដល់កម្មវិធីផ្ទះលោកតាក៏ដូចជាក៏ដូចក៏បាទសូមទោសបាទអធិស្ឋានឆក់ទៅភ័យទោសបើសិនជាខ្ញុំខុសឆ្គងដងពីការណាចំណុចដោយកន្លែងណាមួយសំរុំពីការណាដោយប្រការណាមួយអធិស្ឋានបាទអចេតនាទេអធិស្ឋានខន្តីភ័យទោសហ្នឹងបាទអរគុណ ចាអរគុណអរគុណលោកចាជាអរគុណបងស្រីរតចា អរគុណបាទ ចាអរគុណលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅវគ្គក្រោយយើងជួបគ្នាជាបន្តសម្រាប់ពេលនេះសូមអនុញ្ញាតសម្រាប់មួយ play សិន។